បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទសូមរីវីវបាទទៅលើការវឹកហាត់របស់កីឡាករបាទតម្រៃយោដៃរបស់យើងពេជ្រមុនសិតបាទត្រៀមខ្លួនរួចរាល់ហើយសម្រាប់មួយប្រកួតបាទនៅខាងមុខនេះបាទអញ្ចឹងបងប្អូនទស្សនាវីដេអូពេញទាំងអស់គ្នាបាទការវឹកហាត់របស់គាត់បានល្អយ៉ាងណាបាទបងប្អូនទស្សនាទាំងអស់គ្នាពេជ្រខ្ញុំសិតមានឈ្មោះប្រកួតកម្មវិធីធំបងប្អូនណាមានស្គាល់ហើយបាទបងប្អូនដឹងហើយថាកម្មវិធីនេះជាកម្មវិធីអត់បាទខ្ញុំព្រៃទស្សនាទាំងអស់គ្នាបាទនៅខាងមុខបាទចិត្តមកដល់ហើយបាទបងប្អូនបាយជាស្គាល់ពេជ្រខ្ញុំសិតច្បាស់ហើយបាទពេជ្រខ្ញុំជាតារាករមួយដែលគេថាដៃគូកម្រឈ្នះគាត់ណាបាទកម្រឈ្នះគាត់ណាបាទពេជ្របន្តតែងតែធួលបាទឲ្យដៃគូសន្លប់ជាច្រើនដងបាទមិនថាកីឡាករថៃមិនថាកីឡាករបរទេសទេបាទឲ្យតែជួបគាត